ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកតាមដានព័ត៌មានមួយចាសដែលមានចំណងជើងថាចាសសួរវិសាបានដំណែងថ្មីដូចបានដុំមាសធំចាសអញ្ចឹងមុននឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានរបស់យើងចាសសូមបងប្អូនជួយចុច Subscribe អ្នកមួយផងណាចាសចាសអញ្ចឹងកុំឲ្យខាតពេលវេលាយូរចាសសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសកំសាន្តគេនៅតែស្ងាត់សរសើរចំពោះប្រជាប្រិយភាពរបស់កញ្ញាស៊ូវីសាដោយអ្នកណាអ្នកណាក៏លន់មាត់ចំពោះវាសនានាងថាចាសហក់ឡើងមួយក្តាំងនេះចាសក្រោយចាសសំទោសក្រោយខ្លាយជាគណៈកម្មការចម្រៀងនៅហងមាសមកពិតជាមើលចាសមិនចាសសំទោសមើលឃើញថាចាសនាងមានទេពកោសលខ្លាំងហើយប្រជាប្រិយភាពនាងក៏កាន់តែទៅមុខលឿនដូចនឹងតែចាសគ្រាន់តែបានទទួលដំណែងធំគេឃើញអតីតតារាចម្រៀងផលិតកម្មរ៉ុកស៊ូវីសាហាក់មានទឹកមាត់លេបជាងមុនជាងមុនចាសជាងពេលមុនចាសពេលនេះនាងមមាញឹកខ្លាំងដោយពេលខ្លះសឹងរកពេលចាថ្មិចភ្នែកឲ្យលក់ឲ្យលងលក់នាពេលរាត្រីមិនបានផងចាសដែលខុសពីពេលមុននាងមានចាវត្តមានបានតិចតួចបំផុតនៅក្នុងកម្មវិធីដែលរៀបចំដោយហងមាសចាប្រកាសជាផ្លូវការនៅចាសហសមាសភាពចាសមាសភាពគ្រូបង្វឹកទាំង3សម្រាប់កម្មវិធី The Voice Kid Cambodia រដូវកាលទី2ភ្លាមស្រាប់តែគេឃើញមានវត្តមានគ្រូបង្វឹកថ្មីគឺតារាចម្រៀងច្រើនតម្រង់សុវិសាចាចូលមកក្រងតំណែងធំចំនួនអ្នកនាងសកុននិសាដែលអះអាងថារវល់នឹងគ្មានពេលគ្រប់គ្រាន់ចាសសូវិសាតំណាងថាចាសបន្តមកលើចំណុចនេះគឺនាងបានឆ្លងកាត់ឧបសគ្គជាច្រើនក្នុងវិថីចាសក្នុងវិថីសិល្បៈដ៏មានការប្រកួតប្រជែងគ្នានេះនាងថាបរាជ័យលើការប្រឡងចម្រៀងកាលនៅជាបេក្ខជនគឺនាងរងការចាញ់ម្ដងហើយម្ដងទៀតនៅតែប្រឹងចង់តែចាសព្រោះតែចង់ល្បីទៅអាចជោគឈ្នះអ្វីអ្វីបានចាសស្រីស្រស់រូបនេះបន្ថែមថាមកដល់ចំណុចមានឈ្មោះសពថ្ងៃទោះបីជានាងមិនចាមិនក៏ក្រើកខ្លាំងតែនិយាយពីចិត្តវិញពិតជាមានមោទនភាពដោយចាតែណាមកណាគេស្គាល់ហើយឡើងច្រៀងឬសំដែងមានគេហូទះដៃគឺរត់តែជាកម្លាំងចិត្តចានេះបងប្អូនរូបភាពបកូនពិតជាស្អាតមែនតើចាចាសសូមបញ្ជាក់ថាសូវិសាដុសចេញពីសាលាវិចិត្រសិល្បៈនិងចេះជំនាញច្រើនផ្នែកសិល្បៈដូចជាច្រៀងយីកេមហោរីប្រពៃណីចានឹងចេះរាំរបាំប្រពៃណីខ្មែរហើយធ្លាប់សម្ដែងយីកេក្នុងក្រុមសិល្បៈរាជធានីភ្នំពេញផងដែរប្រវត្តិការងារសិល្បៈមានតែការរីកចម្រើនដែលមកដល់ចំណុចនេះហើយទើបនាងជាប់ជាចាគណៈកម្មការក្នុងកម្មវិធីប្រឡងចម្រៀងកូម៉ាលំដាប់ថ្នាក់ពិភពលោកនារដូវកាលទី2ចាសចំពោះព័ត៌មានដែលខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្ណឹងចាសសូមអរគុណសម្រាប់ការតាមដាននៅព័ត៌មានមួយនេះផងដែរចា